ស្ថានបេសកកម្មអចិន្ត្រៃយ៍កម្ពុជាប្រចាំអង្គការសហប្រជាជាតិគូសបញ្ជាក់ថាការផ្ដន់ទាទូសកម្មជនបរិស្ថានមេដាធម្មជាតិគឺផ្អែកលើច្បាប់មិនមែនផ្អែកលើពួកគេជានរណាឡើយស្ថានបេសកកម្មអចិន្ត្រៃយ៍កម្ពុជាប្រចាំអង្គការសហប្រជាជាតិនិងអង្គការអន្តរជាតិនានានៅទីក្រុងហ្សឺណែវនៅថ្ងៃទី11ខែកក្កដាឆ្នាំ2024បានចេញសេចក្តីថ្លែងការណ៍ព័ត៌មានជុំវិញករណីកាត់ទោសសកម្មជនបរិស្ថានដោយស្ថានបេសកកម្មអចិន្ត្រៃយ៍កម្ពុជាលើកឡើងថាការផ្ដន់ទាទោសសកម្មជនគឺផ្អែកលើច្បាប់មិនមែនផ្អែកលើពួកគេជានរណាឡើយស្ថានបេសកកម្មអចិន្ត្រៃយ៍កម្ពុជាប្រចាំអង្គការសហប្រជាជាតិបានឲ្យដឹងថាការចោទប្រកាន់លើការកាត់ទោសសកម្មជនមេដាធម្មជាតិថាជាទម្រង់នៃការមិនអត់ឱនការរឹតបន្តឹងលក្ខណៈលំអពលរដ្ឋឬការបង្ក្រាបការបញ្ចេញសម្លេងជំទាស់គឺមិនត្រឹមតែគ្មានហេតុផលប៉ុណ្ណោះទេប៉ុន្តែជាការរើសអើងយ៉ាងខ្លាំងព្រោះថាអង្គការសង្គមស៊ីវិលបន្តកើនឡើងដល់ជាង 6,000 ហើយសម្លេងរបស់ពួកគេត្រូវបានពង្រីកបន្ថែមទៀតដោយប្រព័ន្ធផ្សព្វផ្សាយជាង 2,000 ដែលកំពុងប្រតិបត្តិការដោយគ្មានការត្រួតពិនិត្យនិងរឹតបន្តឹងលើការរួមចំណែកដល់ការលើកកម្ពស់សិទ្ធិមនុស្សអភិបាលកិច្ចល្អនឹងការបង្កើតគោលនយោបាយនៅកម្ពុជាលើសពីនេះស្ថានបេសកកម្មអចិន្ត្រៃយ៍កម្ពុជាប្រចាំអង្គការសហប្រជាជាតិក៏បានគូសបញ្ជាក់ថាការចោទប្រកាន់ពីយុទ្ធនាការលាបពណ៌និងការយាយីតាមប្រព័ន្ធតុលាការលើអង្គការសិទ្ធិការងារគឺជារឿងមិនត្រឹមត្រូវនិងរើសអើងយ៉ាងខ្លាំងនៅកម្ពុជាគ្មានករណីដែលកម្មករឬសហជីពត្រូវបានបៀតបៀនចាប់ខ្លួនឬកាត់ទោសដោយគ្រាន់តែអនុវត្តសកម្មភាពសហជីពនឹងសិទ្ធិពាក់ព័ន្ធនឹងការងាររបស់ខ្លួននោះទេប្រសិនបើទង្វើនោះមិនប៉ះពាល់ដល់សណ្ដាប់ធ្នាប់សាធារណៈសន្តិសុខជាតិនិងបំពានសិទ្ធិអ្នកដទៃ។